តែនៅអតីតាំងបាទតាមបណ្ដោយផ្លូវ4/44ក្នុងបសកាទួលតំពូងបាទទី2បខណ្ឌជបាមុនរាជធានីប្រពៃតែម្ដងហើយប្រិមិត្តបាទសូមចូលរួមបាទចែករំលែកទាំងអស់គ្នាផងដែរចំពោះករណីខាងលើនេះយើងឃើញថាពុំទាន់មានបាទសមត្ថកិច្ចបមូលដ្ឋានបាទចូលមកដល់បាទនឹងទីតាំងនេះទេឯបញ្ញានុក៏សូមធ្វើការផ្សាយពីចម្ងាយផងដែរបាទដើម្បីបាទចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ដែលកំពុងតែទស្សនាបាទចំពោះករណីខាងលើនេះដែលយើងគ្រាន់តែទទួលបានបឋមធម្មតែប៉ុណ្ណោះណាពីបងប្អូនប្រជាពលរដ្ឋរបស់យើងនេះគូគាត់បាទជាអ្នកអាយ៉ៃរថយន្តបាទក៏ដូចជាបាទម៉ូតូបាទមើលម៉ូតូរ៉ានអីគេហ្នឹងណាបាទជារឿងរាល់ថ្ងៃនៃចិត្តនឹងផ្សារនៅប៉ុន្តែថ្ងៃនេះបាទយើងក៏អត់ទាន់ដឹងថាយ៉ាងណាទេគឺគាត់មានជំងឺខ្យល់គោឬមួយក៏យ៉ាងណាបណ្ដាលឲ្យគាត់បាទដួលបាទសន្លប់បាននៅក្នុងមុខផ្ទះប្រជាពលរដ្ឋតែម្ដងតន់ដឹងទេបងកុំមើលបាទហើយអបរោះខាងលើនៅខាងមុខតែម្ដងណាដែលខ្ញុំបាទកំពុងទៅផ្សាយបាទចាជួនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់ដែលកំពុងតែទស្សនាផងហើយយ៉ាងណានោះនេះគាត់តែជាព័ត៌មានមួយសម្រាប់បាទចាជួនទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែទស្សនាតែប៉ុណ្ណោះបាទហើយទទួលបាននោះគឺបាទគាត់បាទជាអ្នកបាទមើលថែរថយន្តអាយ៉ែរថយន្តយកលុយយកអីចឹងណាប្រិមិត្តប៉ុន្តែយ៉ាងណានោះយើងឃើញថាគាត់បានបាទសន្លប់បាទឈឹងបាទយើងអត់ទាន់ដឹងពីមូលហេតុបាទឲ្យពិតប្រាកដដើម្បីបញ្ជាក់ជូនបាទទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែទស្សនានោះទេបាទយ៉ាងណានោះបើសិនជាមានបាទគ្រូពេទ្យក៏ដូចជាបាទរយន្តមកពិនិត្យទៅបាទយ៉ាងណានោះតើគាត់នៅមានជីវិតឬក៏យ៉ាងណាបាទយើងអត់ទាន់ដឹងទាំងអស់គ្នាហើយសូម្បីតែប្រជាពលរដ្ឋរបស់យើងបាទគាត់អត់ហ៊ានចូលបាទនៅទីតាំងដែលបរិសុទ្ធកាន់លើអត់គាត់បានដួលនោះទេហើយយ៉ាងណានោះក៏ខ្ញុំបាទមិនអាចទៅប្រដិទ្ធរូបភាពបាទចិត្តបាទដើម្បីបាទចែកជូនទៅបងប្អូនប្រជាពលរដ្ឋទេបាទសូមធ្វើការបាទផ្សាយពីចម្ងាយនឹងតែប៉ុណ្ណោះនឹងឯខាងបងប្អូនប្រជាពលរដ្ឋគាត់បានតាក់ទងទៅខាង ABC ក៏ដូចជាតំណាក់តំណងទៅខាងសមត្ថកិច្ចឲ្យចូលមកពិនិត្យបាទនៅក្នុងបាទស្ថានភាពបាទខាងលើនេះហើយហ្នឹងណាបាទយ៉ាងណានោះគ្រាន់តែបាទផ្សាយជាសេចក្តីជូនដំណឹងមួយបាទជូនទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចឲ្យគាត់ដឹងក៏ដូចជាមកពិនិត្យបាទនៅក្នុងជុំវិញនេះផងអញ្ចឹងណាបាទហើយខ្ញុំបាទមានតែធ្វើការផ្សាយបាទចែកជូនបាទក៏ដូចជាឲ្យក្រុមគ្រូពេទ្យនឹងបានដឹងនឹងតែប៉ុណ្ណោះបាទហើយយើងមិនអាចទៅចិត្តទេណាប្រិមិត្តអធិស្ឋានបាទនោះនៅខាងមុខតែម្ដងហើយអតិតាំងដូចខ្ញុំបាទផ្សាយជូនទៅដល់បងប្អូនប្រជាពលរដ្ឋបាននៅតាមបណ្ដោយផ្លូវ444ក្នុងសង្កាត់ទួលតំពូងទី2បខណ្ឌចំការមុនរាជធានីភ្នំពេញបើយើងទុកអញ្ចឹងក៏អត់សមដែរប្រិមិត្តព្រោះដោយសារតែទី1យើងក៏មិនទាន់ដឹងថាគាត់បាននៅមានជីវិតឬក៏យ៉ាងណាប៉ុន្តែបរិសុទ្ធខាងលើនោះគឺគាត់បាទជាអ្នកមើលរថយន្តយើងទទួលបានពីប្រជាពលរដ្ឋដែលគាត់រស់នៅទីនេះណាតែងតែមើលរថយន្តក៏ដូចជាអាយ៉ែម៉ូតូអាយ៉ែឡានអីគេអញ្ចឹងណាប៉ុន្តែយ៉ាងណានោះយើងក៏មិនទាន់ដឹងថាពីមូលហេតុពិតប្រាកដចំពោះគាត់ដែលត្រូវបានដួលបាទសន្លប់បាននៅនឹងមុខផ្ទះប្រជាពលរដ្ឋបាទបកកការផ្ចាប់បាននេះទេបាននៅខាងមុខណាបងច្បាស់អត់មានអ្នកតាក់ទងទៅសមត្ថកិច្ចមកទេសមត្ថកិច្ចទេ ABC មកកាត់បាទងាយទេមានអារថយន្តរត់ចឹងណាបាទបាទបាទទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ444ក្នុងសង្កាត់បាទទូទំពុងទី2បាទខណ្ឌចំការមុនរាជធានីភ្នំពេញបាទហើយទទួលបានបឋមគឺសមត្ថកិច្ចគាត់បានមកដល់ទីនេះដែរប៉ុន្តែ
យ៉ាងណានោះគឺអត់ទាន់មានក្រុមគ្រូពេទ្យទេបើយើងចុះមកគួរតែពិនិត្យវាមិនដែលទុកមនុស្សចោលអញ្ចឹងណាឲ្យដឹងថាគាត់បាត់បង់ជីវិតឬក៏យ៉ាងណាអញ្ចឹងណាដើម្បីឲ្យដឹងហើយទុកមុខផ្ទះប្រជាពលរដ្ឋអីម្ចាស់ផ្ទះក៏អត់មានអីទេណាបងនោះមុខម្ចាស់ផ្ទះគេទេបងនោះហើយក៏អត់មានប្រាប់អីអីអត់អូទុកចោលអញ្ចឹងអត់ដបងឡាយមានឡានពេតមកដែរចេះណោះអូបើមានរថយន្តពេតបន្តែអត់ទទួលបើយ៉ាងណានោះមានរពឹងភាក់លើបាទខាងសមត្ថកិច្ចបាទមូលដ្ឋានដើម្បីឲ្យដឹងពីនិតទាំងអស់ណាព្រោះដោយសារតែយើងឃើញថាមនុស្សຕົកនៅទីនេះអញ្ចឹងគួរអត់សមទេបាទហើយក៏បកកាអភិបអើលពីសំណាក់ប្រជាពលរដ្ឋរបស់យើងបាទនៅតាមបណ្ដាផ្លូវនេះផងហើយជាបាទមានតែធ្វើការផ្សាយចែកជូនបងប្អូនតែប៉ុណ្ណេះបាទព្រោះដោយសារតែយើងឃើញថាស្ថានភាពគាត់ហ្នឹងអត់ទាន់ដឹងថាយ៉ាងណាទេបាទនៅនឹងកដាលអញ្ចឹងផ្លូវតែម្ដងបាទហើយខ្ញុំបាទសូមរៀបរាប់មុននេះបន្តិចផងដែរដែលខាងបាទបងស្រីក៏ដូចជានៅជាប់មកចាប់ផ្ទះហ្នឹងក៏គាត់បានបញ្ជាក់ដែរមុននេះបន្តិចហ្នឹងគឺមានក្រុមគ្រូពេទ្យហ្នឹងគាត់រយុនបាទមន្ទីរពេទ្យឯកជនគាត់មកមកសាហើយប៉ុន្តែឃើញដូចនេះគាត់ក៏បានទៅវិញគាត់អត់នៅណាហើយយ៉ាងណានោះយើងគ្រាន់តែបាទទទួលដំណឹងនេះក៏មកផ្សព្វផ្សាយបាទដើម្បីឲ្យសមាជិកលោកបានតំណងទៅខាង ABC ហើយយករយុនសមួយដើម្បីមកពិនិត្យណាប៉ុន្តែយ៉ាងណានោះយើងក៏ផ្សាយតែប៉ុនេះចាជូនបាទទៅដល់បងប្អូនប្រជាពលរដ្ឋអត់ដឹងទេអូនយើងអត់ទាន់ដឹងថាគាត់បាត់បង់ជីវិតឬក៏យ៉ាងណាប៉ុន្តែនេះគ្រាន់តែជាព័ត៌មានបឋមទេណាបាទនៅមុខនឹងផ្ទះប្រជាពលរដ្ឋតែម្ដងបាទបកគោការភ្ជាប់អើលណាហ៎ម៉េចណ៎ណាតាមតាមអីលៀនមកអាយគាត់អត់ទាន់ផុតទេហៅបើតាមពិតប្រហែលជានៅមានជីវិតបាទយ៉ាងណានេះយើងអត់ទាន់ដឹងទេបាទប្រិមិត្តបាទសូមចូលរួមបាទចែករំលែកទាំងអស់គ្នាសម្រាប់អាការផ្សាយផ្ទាល់បាទចែកជូនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់បាទហើយគួរណាស់ទៅជួយគ្នាពិនិត្យមើលសិនណាតើគាត់នៅមានជីវិតឬក៏បាត់បង់ឬមួយក៏អាចជួយសង្គ្រោះគាត់បានយើងជួយបឋមសិនណាព្រោះដោយសារតែគាត់នៅមុខផ្ទះប្រជាពលរដ្ឋរបស់យើងនៅតែម្ដងបាទតាមដល់ផ្លូវបាទ444បាទយ៉ាងណានោះក៏អរគុណសម្រាប់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលកំពុងតែទស្សនាផងណាបាទហើយបន្តិចទៀតសមាជិកលោកនឹងមកដល់ទីតាំងនេះដើម្បីពិនិត្យឬមួយក៏ទំនាក់ទំនងទៅខាងរថយន្តបាទមន្ទីរពេទ្យបាទឯកជនឬមួយក៏យ៉ាងណានោះយើងក៏រងចាំបន្តិចទៀតផងដែរបាទហើយអរគុណផងដែរសម្រាប់ប្រិមិត្តទស្សនាទាំងអស់គ្នាបាទអរគុណចុះកំសាយតែប៉ុណ្្នេះបានហើយបាទចាំឡានពេទ្យបងឡានពេទ្យហើយយូរហើយឡានយូរហើយឡានពេទ្យគាត់ដាក់ណែនេះបងអាចយូរបាទអរគុណប្រិមិត្តដែលទុកពេលនេះឲ្យសមាជិកធ្វើការចុះសម្រាប់ខ្ញុំបាទក៏គោរពលាបងប្អូនប្រជាពលរដ្ឋតែប៉ុណ្្នេះផងដែរ